គស្ទីកជនចិត្តីគោរពសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាណែនាំឲ្យអាជ្ញាធរខេត្តជាប់មាត់សមុទ្រយកចិត្តទុកដាក់ថែរក្សាសន្តិសុខនៅតាមបណ្ដាទីចតដោយមិនត្រូវឲ្យក្លាយទៅជាជំរុះគ្រងញៀនការជួញដូរមនុស្សនិងអุกម្មឆ្លងដែនឡើយ សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានណែនាំឲ្យអង្គការធម៌មូលដ្ឋានខេត្តជាប់មាត់សមុទ្រទាំងអស់ត្រូវយកចិត្តទុកដាក់ថែរក្សាសន្តិសុខនៅតំបន់ទេសចរដោយមិនត្រូវឲ្យខ្លាយទៅជាជំរុកគ្រៀងញៀនការជួញដូរមនុស្សនិងអุกម្មឆ្លងដែលឡើយការលើកឡើងបែបនេះរបស់សម្ដេចធិបតីបានធ្វើឡើងក្នុងឱកាសសម្ដេចអញ្ជើញជាអធិបតីពិធីបិទប៉ុនសមុទ្រលើកទី10នៅខេត្តកែបនារដូវថ្ងៃទី3ខែធ្នូឆ្នាំ2023ដែលបានប្រព្រឹត្ត ដោយរលូនក្រោមទេតភាពសបាយរីរីកកកក្នុងពិធីនេះសម្តេចបានផ្ដាល់អនុសាសន៍មួយចំនួនដល់អញ្ញាធោខេត្តជាប់មាត់សមុទ្រដើម្បីលើកកម្ពស់វិស័យទេសចរកម្ពុជាដោយក្នុងនោះចំណុចទី5គឺការថែរក្សាសន្តិសុខជូនភ្ញៀវទេសចរផងដែរសម្តេចបានលើកឡើងយ៉ាងដូចនេះថាអញ្ញាធោមូលដ្ឋានជាពិសេសនៅតំបន់ទេសចរត្រូវបន្តយកចិត្តទុកដាក់ខ្ពស់ នៅក្នុងការថែរកសន្តិសុខនិងសន្តិភាពសម្រាប់ភូមិទេសចរក្នុងនេះខ្ញុំសូមលើកទឹកចិត្តឲ្យមានការពង្រឹងសវត្ថិភាពនៅគ្រប់គលដៅទេសចរទាំងអស់ដើម្បីមិនត្រូវឲ្យមានឲ្យតំបន់គលដៅទេសចរទាំងនេះរួមទាំងតំបន់តាមឆ្នេរសមុទ្រក្លាយទៅជាតំបន់ជរកកោននៃអ្នកប្រើប្រាស់គ្រឿងញៀនជួញដូរមនុស្សនិងអุกृតកម្មឆ្លងដែនឡើយ សម្ដេចធិបតីហ៊ុនម៉ាណែតក៏បានអំពាវនាវដល់ប្រតិបត្តិករទេសចររួមគ្នាចូលរួមក្នុងចលនាទីក្រុងស្អាតរមណីយដ្ឋានស្អាតសេវាល្អបដិសន្តតិរកម្មល្អនិងការរក្សាអនាម័យបរិស្ថានឲ្យបានល្អស្អាតផងដែរ